នុយតូចទៀតនោះនោះនោះមាត់អស់យ៉ាអីនុយធ្លាក់ទៅខាំរ៉ៃអីនុយធ្លាក់ទៅខាំរ៉ៃអូចូលអូចូលបបអត់ឡូដែរអឺទឹកអឺមិញមាត់ទេហើយយើទៅឲ្យតាខំបាច់ពងមែនឲ្យតាខំគឺចូលថ្មងបបត្រូវអត់ត្រូវត្រូវអូអានេះត្រូវអូចាប់ចាប់អូតាក់ឈើបណ្ដោយត្រូវទៀតអូរួចអូហើយអូបាយកំមិនឋានអូអានេះបីខំណាស់តើនេះសរុបផលិតផលប្លង់ថ្មីណាប្លង់ភ្លៀងមកមេបាន5ក្បាលតោះសួស្តីបងប្អូនហ្នឹងហើយថ្ងៃហ្នឹងមកបឹងម្ដងថ្ងៃសៅរ៍ថ្ងៃនេះចង់ថ្ងៃសៅរ៍ហ៎ពេលព្រឹកម៉ោងប្រហែលជា6ហ៎ឮសូរគេល្បីថាត្រីខំឡើងវិញណាបឹងស្រកទឹកហើយបានភ្លៀងប្រមាណមេមកហ្នឹងឮសូរគេល្បីអស់ថាខំវិញហើយពេលអញ្ចឹងយើងក៏ឆ្លៀតមកលេងឥឡូវជិះមើល set up set អីសិនផ្លែលេងអី4ហ៊ុនសិនចាំមើលមានត្រីធំអត់ប៉ែនលេងស្ទះខ្យងពណ៌សដៃសបរដងលេងដៃខ្មៅតែដៃខ្មៅវានៅសល់តា5ហ៊ុននោះគេទៅគប់ឯនោះតែគេយើងគប់នេះសិនវាអត់ចាំដើរទៅនោះជិះទៅនោះមាន2នាក់ឯងមកគេមកលេងដែរពីព្រលឹមដែរ2នាក់ហើយតាំងខ្ញុំទៀត3នាក់អត់ដឹងមានត្រីអត់ទេចាំមានសាក់សិនតោះអាចចងផ្លែចងអីហើយបាត់នុយគប់ហ្មងតើបងប្អូនបាត់ប្លង់នេះសើតាប្លង់ដែលខ្ញុំធ្លាប់គប់ពេលទឹកឡើងណាហើយនេះទឹកស្រកខ្លាំងហ្នឹងនេះបានភ្លៀងមិនដឹងបានទឹកប៉ុណ្ណឹងព្រោះរដងនេះទឹកឡើងធំណាស់តាមកន្លែងខ្ញុំឈរហ្នឹងហ្មងទឹកតែហ្នឹងជ្រៅហើយនោះគេទៅនោះអស់ហើយ
ឥឡូវយើងគប់ទៅនេះ4 10 40សិនកន្លែងលោមានមានមិនមកចាំយើងទៅនោះហើយត្រីទៅនឹងខំប៉ុងអត់បានទេប៉ុងលោតហ្មងតាំងខ្សែតិចលោតហ្មងដើម្បីយកវាបានគឺខំវត្តខំវត្តនឹងអាចមានសង្ឃឹមអូយនោះមកទៅនោះកុំដល់ទេនុយតូចទៀតនោះនោះនោះមកដល់យ៉ាអីនុយធ្លាក់ទៅខំរ៉ាយអីនុយធ្លាក់ទៅខំរ៉ាយអូចុកលេអូចូលអីឃើញមុតនុយធ្លាក់ទៅខំបណ្ដោយវ៉ាវក្តាប់ត្រីសោះអូយគាត់និយាយផុតពីមុតនុយធ្លាក់ទៅឃើញមុតវាចាប់ចំណីនេះផ្លែអីផ្លែ4ហ៊ុនអាយ៉ាត្រេះដែរតាអមត់គ្រូក្តាក់គ្រូក្តាក់គប់ទៅខំបណ្ដោយមកមិនបែរមកខ្សែគប់ទៅកន្លែងវាមន់នោះតែប៉ុណ្ណេះយើងនោះមត់ទៅនោះមួយទៀតមត់2 3លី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 មត់ហើយឡើងមត់ហើយនៅទៅនឹងជ្រុំវា4 10ខ្សែនេះចាប់ស្រាយជ្រុំតិចបើខ្លះអត់ទេខ្លះគប់មួយខ្សែខំហ្មងបាទមាត់នៅក្នុងកឆែតក្រាស់ពេកទឹកតានឹងជ្រៅទៀតរាំងប៉ុណ្្នឹងឯងនៅខំបាទឲ្យតែត្រូវវាខំត្រីពងខំកាច់កាច់យ៉ាមកតាហ្នឹងហើយហើយតាំងដល់ហៅវាហ្នឹងបន្តឈរខាងនោះគប់ល្អជាងអូយនោះក៏មាត់ដែរឯនោះមាត់ធំឯនោះគប់ដល់អត់ទេนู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 ว้าวว้าหมดจ้ะไตรล้างหมดจ้านะ
មើអានេះក៏មាត់អូយ3 4 5កន្លែងមកវាខំអត់ឲ្យមួយណាខំទេមើអាចុងនោះក៏មាត់ដែរណោះនងអានោះខ្វែលអូប្លង់នេះបើសិនខំវិញ4 10ត្រីដែរនោះណាមិនសាយមើលនោះមាត់ទៀតអានោះអាមិញគប់ទៅខំអាប្លង់ហ្នឹងអាអាចនេះជ្រុំមកគ្រប់កន្លែងណាហាមាត់ក្នុងកញ្ឆែតនោះលឺសូរធំធំទៀតខំអើយខំអើយអូអូយចុងម៉ៃអើយខំលំលែងមិនចេះតូចណាអត់លេបវ៉ោខំនឹងខ្ទេចតាមវាម្ដងទៀតណានោះមួយទៀតបបអត់ទៅលោដែរអឺទុកមិញមាត់ទេហើយគប់មួយខ្សែតាមខំហ្មងអាតូចត្រីងាប់អើយហើយខំការចាច់អស់តัวនេះគេមាត់ងាប់ហើយហើយត្រីប៉ុណ្ណឹងតែនិយាយវាថាខំវិញអស់តัวហើយត្រីមកខំពីខំត្រីមើលបងប្អូនហើយថាខំវិញបបបខ្សែខ្សែហ្មងហ្នឹងណាសើប្លង់មាត់ពីរបីដងអានេះខំខំបឹបដំបងថារកប៉ុងឲ្យវារៀងអស់បន្តិចតែសម្រាប់ចិត្តវត្តទៅបាច់ឲ្យទាញបាច់ឲ្យអីទៅចូលបុកអែមសែមជំនៀងជំនៀងសិតតមាត់ទូនោះyou
វិញចានោះតក់ទៅនោះវ៉ាអូជួយនោះមកដល់ចុងហើយនោះអាហ្នឹងមកមកត្រីរស់នោះមកដល់ចុងហើយនោះខំអឺតលាក់នុយមកខំម្ដងអត់ខកបំណងឯនេះយើតឲ្យតខំបាច់ពងមែនឲ្យតខំគឺចូលហ្មងអូត្រីតូចឯតែសារាយវាធំអូចាហេនេះមកចាតើឲ្យតើទៅលើភ្លឺអានឹងមាត់ទៅលើភ្លឺធ្លាក់មកបឺតយកហ្មងវានៅគៀនគៀននឹងវានៅគៀនគៀនភ្លឺហ្នឹងវានៅគៀនគៀននឹងចាំខំអាសមោចអាសัตว์អីហ្នឹងហ៎ត្រីប៉ះប៉ះហ្នឹងបងប៉ះប៉ះហ្នឹងស្មើហ្មងនិយាយទៅផ្លែ4ហ៊ុនបាយដោផ្លែលេងប៉ុន្តែផ្លែនេះខំទៅវត្តជាប់បដ ாய் ហើយតែខំវត្តជាប់យ៉ាលឹបក្បាលទី3ខំទៀតអត់ទេអាអឺប៉ុណ្្នឹងឯងខំខោអានេះអាសានេះខំប្រងប់នុយបដ ாய் ខំប្រងប់ចំណីបដ ாய்វាអត់ចង់ខំតែឃើញកាត់មុខវាវាធុញហែងមកពីណាខំហើយបើផ្លាញហើយមកបឹបអូយអូយពីរដងហើយត្រីទៅនឹងឈុំរេណាត្រីធំញាក់មែនទេអឺយកនុយទៅបាត់អត់បាយស្នាប់លីងដូចទាញដូចចេញពីមាត់ត្រីហ៎បាយខំ4ខំអាមិញណាអឺដូចដែរតាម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 ឲ្យមិញឈប់លែងខំនេះកន្លែងខ្លាខ្លានឹងដែរណាខ្លងនឹងដែរណានោះបបតាមនៅយូរស្អីអូឃើញតាមតាំងពីដំបូងអីហ្នឹងអើឯងក៏ប្រហឺនម្លេះអឺផ្លែ5ហ៊ុនមើលត្រីអញ្ចឹងត្រីហ่าឃើញតាមស្រួលទេផ្លែ5ហ៊ុននេះចូលសិតអាចូលសិតគៀមមើលលិចឆឹងអូសតមកសង្ហាញ់ហេអត់ឃើញឃើញតាមជ្រុំតា2 3ខ្សែខំអា
អាយ៉ាអានឹងនៅនឹងមែនវ៉ៃមាត់មិញអាឯងយ៉ាមានពីរត់តាអានេះគប់ទៅមានសេវាចាំអានេះក៏មាត់ដែរវ៉ៃគប់នេះមួយអាយុយអានោះបានមកត្រៃរស់ណោះយូរចាញ់ជាយូរមាត់មួយហ៎អាឡៃហ្នឹងអត់ទាន់ឃើញមាត់ដែរឥឡូវចាញ់មាត់ដែរតែមាត់រៀងត្រឹសគប់អាណាធំវិញអូយអានោះនេះគប់ស្ដាំទៅឆ្វេងគប់ឆ្វេងទៅស្ដាំអីអាដល់គប់ទៅស្ដាំស្ដាំជ្រុលជ្រុំអានឹងមួយសិនតាងបាយកម្មឋានបបត្រូវអត់ត្រូវត្រូវអូអានេះត្រូវអូចាប់ចាប់អូតាក់ឈើបណ្ដោយត្រើសទៀតអូរួចវ៉ាហើយអូបាយកំមិនឋានវ៉ាអានេះបីខំណាស់តើមាត់ចូលមកអានឹងថាមាត់ធំមាត់ធំមែនណានេះអូយបាយអាលីបិះមុតដៃបាយអាលីសាសាហាត្រេហ្វាន់គេណាយីចាញ់ហ៎អានឹងវាមាត់ឌឿធំហ៎ពេលចឹងយកតាមវាហើយមើលត្រីចូលលាងបហើយផ្លែអូមកមិញតាក់ឈើស្មានណាជាប់ឈើនឹងមុខផ្លែហ្នឹងចាប់បាត់ដែរជាអូជោគជ័យអាធម្មបានមួយងងអាតនងអាទាំងយ៉ាអ
ជួយអេវើរើមកខំវាអពនេះវួយអេខំមកនេះអេអសលើទៅហើយអេខំអត់ដឹងខ្លួនមិនតិចអញតាមមកធំមួយមុខអីនោះសោះទៅខំដែរពួកអានេះសើខំប្របងបាយនោះអាធំនោះនោះទូបនោះហ្នឹងអញ្ញយនេះសរុបផលិតផលប្លង់ថ្មីណាប្លង់ភ្លៀងមកមេបាន5ក្បាល2ម៉ោង3ម៉ោងនេះប្លង់ណាបងប្អូនបាទឆ្លប់ស្គាល់ហើយប្លង់នេះអូខេលទ្ធផលមានគីឡូ1